didn't look right under the map. Thank you.
Harry Mark, the way, the Rick Marbach is not the only.
Я всегда вам видел. Мауру подгоба дас мартели обрадамой. Мауру подгоба дас мартели обрадамой.
Я
내 남이 그런데 너무 나야들이 많이 담이 야하다 마시고 내 남이 그런데 너무 야들이 많이 담이 야하다 마시고 야로스 몇 번에 미쳐들이 왔는데 야오드스
ruhig, aber du bist die Buchhandel, du mein Blick, mach ein Stücke. Oh, he's good.
しますよ。やれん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 。Hello.Я бы просто могу сыгнуть, я бы еще помогать, я бы еще... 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 Я бы еще
Yeah.
យើងបាទមកវាយកទឹកដាក់ហើយចាំទៅដល់ទីកោះណាអូយទីឆ្លាតទៅយកទឹកដាក់ទៅឆ្លាតអស់ទៅបាទបងខ្ញុំយកទៅយកទៅមកនេះទីកោះណាមកទៅកាត់ទៅនេះទីកោះទៅទីកោះទៅយកទៅមកទៅកាត់ទៅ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 មកឈាមមកឈាមមកលៀនមកលៀនយ៉ាតាមិអមឈាមសមអត់ណាមមិនខ្លាចទៅឆានទៅយកទៅយ៉ាតាមពីនេះទៅនេះអូមនុស្សយកបុកយ៉ាមិប៉ាមសិមឈាមយកមកយកអងនេះទៀនយ៉ាយីយីនេះទៅនេះទៅស្រីយកមកដល់មកជានេះណាមដល់ពេលនេះគេដល់ដល់មកអានយ៉ាទៅមើលបាត់វិញនេះទៀនយ៉ាយីយីនេះទៅនេះទៅនេះយកមកដល់មកជានេះគេដល់ជានេះយ៉ាគេបាត់មកដល់មកទៅមើលបាត់វិញអមនុស្សនេះទៅខ្មោចទៅដល់ទីលីយាតដល់ពេលដល់ទីយីនេះយ៉ាគេអានទៅជួយយីនេះណាមដល់យីយកមកខ្លាចដល់ឡាបេតានេះហើយអនុញ្ញាតអនុញ្ញាតដូចជាពលិលយ៉ាងសំខាន់ទីណាពីណាសាប់យកមើលហើយនេះគេបាក់មកស្បាត់ទៅទៅអនុញ្ញាតណាជិលទៅលីកុំទេអានអងមានយ៉ាងដូចជាអានទៅបាទស៊ីមិញមើលទូទីដាក់អូខេបោលមកស្បាត់ជើងទៅគូនេះដាក់ឲ្យអូនទៅយកសំខាន់ណាអូនណាគ្រូជីមួយត្រឹមពីលប៊ីសណាអានទៅបាទស៊ីមិញអានទូទីដាក់អូខេបោលមកស្បាត់ជើងទៅគូនេះដាក់ឲ្យអូនទៅយកសំខាន់ណាដាក់ឲ្យខ្ញុំឆាក់ទៅមិនមកឆ្នាំហ្នឹងអីមកញ៉ាំបាល់មកញ៉ាំស្មួយស្គនបាល់បាយលឿនទៅណាមកញ៉ាំបាយមកញ៉ាំស្មួយស្គនណាស់ហ្នឹងអាចញ៉ាំបាល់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 ម
Now we have 10 minutes. Only the gas in the man, they've got them. I'll be one with the gas to be.
ចាំដល់ជាងគឹមទៅហេតុយ៉ាងណាយកជាដឹកនំអូនេះទៅយ៉ាងនេះអូនមិនធ្វើនេះណាបីបានប្រកបពីនេះជាហេតុយ៉ាងណាចាំចាំហេតុយ៉ាងណាយកជាដឹកនំអូនយ៉ាងលឿនទៅមិនធ្វើនេះណាបីបោះចាប់បលាត់នេះជួយនោះហេតុយ៉ាងណាចាំហេតុអានេះយ៉ាងលូតពីមកឡាគឺរមាក់ញ៉ាំអូនយ៉ាងណាទៅនេះមិនលីបោះចាប់បលាត់នេះយ៉ាងនោះហេតុនោះមកគេរីបហេតុយ៉ាងមិនយ៉ាងលូតពីមកឡាគឺរមាក់ញ៉ាំហេតុមិនលីមិនយ៉ាងមកគេរីបយ៉ាងមិនអានេះដល់ពីស្នាមវិញយ៉ាងញ៉ាំបសាអឺណាស់ស្អីដាក់យកទៅនេះយកទៅសាប់មិនខបរិយសុខយកបានយ៉ាងយកទៅយករ៉ាហើយដល់ស្នាមយកបានណាមនេះតាមទៅមកទៅយកណាមទៅយកសាប់នេះយកហើយអាចយកយកបានយ៉ាងយកទៅយករ៉ានេះអាចមកណាមមកមកស្គនយកទៅតាមទៅមកស្គនយកណាមទៅយកសាប់យកមិនហិសបងហឺយកអាចមកណាមមកមកស្គនអូយញ៉ាអានមកយកស្រាប់ណងយ៉ាពុទេទេណាមអូយញ៉ាញ៉ាអានបដូចណាមណងយ៉ាពុទេទេណាមបែរលុបលុបអីមិនស្អើនេះអរុយបានបដូចលោបានដល់ជាលៀបលៀមយ៉ាបលុបអីមិនស្អើនេះអរុយបានបដូចលោបានដល់ជាលៀបលៀមយ៉ាបលុបអីមិនយ៉ាអូណាកលីបអីរុយបានបដូចយ៉ាមិនស្អើកែឡាត់លោបាសណោះដល់បែយ៉ាណាយ៉ាអូណាកលីបដល់ណាមបុណូជាអូណូជាយ៉ាកែឡាត់ណោះដល់បែហើយយោរណាមវាយោនេះអូនោះក៏យោអូនេះស្មដរទេអេណាមយោដាក់ដល់ងយារងយោដល់ងយីមានវាយោអេដល់លួតដល់មីស្ដូខ្មោចស្មដរទេអូលួតដល់មីស្ដាក់ដល់ងយារងយោដល់ងយីមានណេះនេះសោលួតដល់ងបឡោមីស្ដូអូលួតដល់មីស្ដាក់ងបឡានងបឡោមីស្ដូបកយោដល់ងយីសាកណបណេះនេះសោងបឡោមីស្ដូណាមណាមងបឡោមីស្ដូអមមសាកណបងិនមកអមជាសុខយ៉ាងណាទៅបាក់ណោបយ៉ាអ៊ុតយីណាក់ណាស់សុខដល់កាយដល់គុណដល់អុយងឹងមកអីដែលបានបងស៊ីលស៊ីមិនដាក់យ៉ាងណាទៅបាក់អីមកមិនខឹងគាត់ស៊ីអត់ដាក់ដូចយីសុខដល់កាយដល់គុណដល់ងឹងយ៉ាងដល់ហើយបងពីងឹងអីដែលបានបងស៊ីលស៊ីមិនដាក់យីរស់យមខំតបស៊ីលគេកសានេះគឺស្នោដូចយ៉ាងណោកងងឹងយ៉ាងណាបងពីងឹងមកពីងឹងមកខ្ញុំមកខ្ញុំទៅទៅគេបានបានហើយពីទៅចាំបងយោបានដែលលោកគ្រូយីយន់រងយ៉ាអោបងគុំមួយយ៉ាងយីហេតុអីក៏ស៊ីខ្ញុំមកនេះលោកនេះលោកនេះអោបងគុំមើលមើលយ៉ាហេស៊ីខ្ញុំមកដែរអើយអ្នកមានរមៀបគំមីលុបនេះលោកនេះហេអីនេះយ៉ាប់នេះដល់មិនបួនខ្ញុំមកដែរអើយបដាយយ៉ាហាប់ទៅបងមីលុបនេះនេះយ៉ាហេយ៉ាអីនេះដូចយ៉ាងទៅសាក់សម្រាប់ខ្ញុំដល់មិនបួនខ្ញុំមកយ៉ាទៅជុំទៅជុំទៅយ៉ាដល់ដល់យ៉ាដល់យ៉ាស្អីនេះខ្ញុំមកមកយ៉ាអីទុនវិញទៅសម្រាប់យ៉ាដល់យ៉ាទៅមកយ៉ាអូដល់ដល់យ៉ាអូយ៉ាមកយ៉ាយ៉ាមកមកយ៉ាអូមកយ៉ាមកដល់ដល់យ៉ាបើក៏ទៅយកលោមកមកមកយ៉ាអូដល់ដល់เออจ้าครับเอ้ยโบสจะเปียบวายเอาด้วยนะครับโดนเปียบนิ้วดาวอยู่บ่ดึกเอ้ยได้ยอแล้วได้ยอครับฮะหาอย่างออดึกอยู่อย่าดึกเด้อว่าครับได้บ่สิเลียบนิ้วดาวอยู่บ่ดึกเอ้ยได้บ่สิบ่ดึกฮะรอสิดาวซะอย่างออดึกอยู่หาอย่าได้บ่สิเลียบเอ้ยได้บ่สิบ่ดึกรอสิดาวซะหอมรอยบ่ยังเอ้ยมาអត់អត់មានរអមរុយមិនអើមិនខអេនេះនេះនេះអេអើដល់រីដល់ពួតបើអេយំអត់ហើយពីគ្រូទៅយោមកសិនអេអត់យោអើខ្វាយអើអើដល់រីដល់ពួតបើអេយំអត់ហើយពីគ្រូទៅយោមកសិនអើយោអើខ្វាយអើអើហូតយោនេះដល់ហើយវិញនឹងដាក់ដល់នេះអូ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 
ហើយតាមបាល់សែនាំសិនេះតែមិនជិះមក
ខ្ញុំមិនទៅរកទេតើអូនឯងមកមិនឃើញអាទូទីពីអាយុពីយើងនឹងបានខាស់ទៅយើងទេវ៉ា
Now go stack the general list. You can't do it. Я вам не пробовал.
អូនិយាយនេះអាតាមកបងមិនដែរយកតាមមិនយកទៀតលោមួយយកលិនដើមមើលតាមខ្ញុំបងទុយខ្ញុំបងតោសៀវបងមិនប្រោតើយកបងតាមមកបងមិនដែរយកតាមមិនយកទៀតលោមួយយកលិនដើមមើលតាមខ្ញុំបងទុយខ្ញុំបងតោសៀវបងសិរីមិនយកដោះដោះមកខ្ញុំសិរីសិរីមិនអានទេយកមិនយកបាត់គ្នាយកមកយកងោកតែជីវិតមកខ្ញុំរាវឯណាកណ្ដាប់ទៅយកអូដល់នេះខ្លែស្មន់ទៅទៅយកមិនយកមិនយកឯងមកជិះនេះទៅមកខ្លួនអាចទៅមកដែរយកយកសិរីអូឡាបនតាមនេះមកបាយបាយទៅអូទីទៅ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 អត់មានអីទេខ្ញុំមិនខានទេខ្ញុំមិនចាប់មិនមានទេខ្ញុំមិនដឹងនេះវាអីវ៉ាខ្ញុំយ៉ាយ៉ាល់មកសៀវវិញតែអត់ទៅវ៉ាទៅខ្ញុំខ្ញុំខ្ញុំមិនមានទេខ្ញុំមិនដឹងនេះវាអីវ៉ាខ្ញុំយ៉ាយ៉ាល់មកសៀវវិញតែអត់ទៅវ៉ាទៅខ្ញុំមកយេមិនដឹងយោបាយខ្ញុំចាប់បាច់ទៅលើលើមើលយ៉ាអត់បាននេះមិនទេយោអេទុនយ៉ាងនោះគឺតែជាមីនេះនេះចាប់បាច់ដើមអត់ដុំអីអត់តែមើលយោដើមយ៉ាយោអត់បកទៅយ៉ាងយ៉ាងនោះគឺតែជាមីអងអត់ដើមអត់ដុំអីដុំអីអត់នេះមកដើមយ៉ាយោអត់បកទៅយ៉ាងយ៉ាងតែជាមីអងអត់ហើយមកនោះតែដប់យោដប់យោហើយដប់យ៉ាឡានេះយ៉ាទៅទៅយ៉ាងយោបាត់ដប់ទៅយ៉ាទៅយ៉ាងដប់យោយកអត់ទៅទៀតយកអត់ទៅទៀតយកអត់ទៅទៀតអីទៅឆ្លាច់ទៅយកមកមកវិញយកអីទៅឆ្លាច់ទៅយកទៅវិញយកអសរុតនេះមកកាត់គូសបិទយកមកយកទៅដាក់របស់ញ៉ាំយកទៅមកមកវិញយកដាក់គូសផ្នែកបិទនេះមកនេះយកទៅវិញយកអសរុតនេះមកកាត់គូសបិទយកញ៉ាំចាស់ទៅវិញយកស្រីមកនេះយកទៅវិញមកដើមទៅមកបងយ៉ាងទៅយ៉ាងទៅយកមកនេះយកទៅយកមកទៅយកយកញ៉ាំញ៉ាំទៅញ៉ាំទៅយកញ៉ាំទៅញ៉ាំទៅយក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 អត់ទៅជាមកបសុយយកាយាមិនអីដែរជិះដល់ក្រឹមណាស់នេះតែបងយ៉ារូបអាយ៉ាប់សាមឡាំគួរបដាគឺទីបាននេះបានបងបាសរុទ្ធនេះបាអេងឿជំនុំចောက်នេះនេះគាត់ដល់គួរឡាំបាកាមស៊ីមីលីមានដល់ទឹកនេះឡាំមកយ៉ាងដែរជិះនេះបាននេះបានបងបាសរុទ្ធនេះបាអេងឿជំនុំចောက်នេះនេះគាត់ដល់គួរឡាំបាកាមស៊ីមីលីមានដល់ទឹកនេះខ្ញុំមកយ៉ាងដែរជិះនេះអូឡាំកេសរមអេនៅប៉ណាម៉ានេះនេះនេះរត់ទៅដើមមកណោះមិនលឿនមិនយ៉ាហេតុនេះមិនចេញញ៉ាំហ្នឹងគេស្រឹមហ្នឹងមិនខាត់ស្មារតីណាមិនអីទៅលោកប៉ណាម៉ាបើដូចតែនេះលោកមិនអីឡាណោះមិនលឿនមិនយ៉ាហេតុនេះមិនចេញញ៉ាំហ្នឹងមិនខាត់ស្មារតីណាមិនអីទៅលោកមិនខាត់ស្មារតីណាមិនអីឡាហឺមិនខាត់ស្មារតីណាមិនណាមិនណាមិនមិនខាត់ស្មារតីណាមិនមកនេះដាក់គេលើកនោះមិនអាចស្រះចិត្តហើយខ្ញុំមិនស្គាល់ទៅមិនសិនជិតអមយមថាបានលេបពីជឹកនោះគាត់បន្តនេះណាស់តែលោកមិនថាស្លាប់តែហើយខ្ញុំនេះតែអមស្រុកជឹកនោះអមថាបានលេបពីជឹកនោះគាត់នោះតែអមអមបានលេបនោះគាត់ថាមិនជឿមកគេស្យាអមមួយថាអត់មិននោះមិនទេវើអមអមបានលេបត្រប៉ាមិនជឿមកគេស្យាអមមួយថាអត់មិននោះមិនទេវើអមអមបានលេបត្រប៉ាលោកមកអីនោះញ៉ាំណាអីណាដល់នោះអ្នកណាស់ណាស់ណាស់តាប់អិនអាប់អីយងញ៉ាំណាស់អីណាស់ដល់មកដល់ប៉ាយ៉ាងមកតែលឿនរបស់តែអិនអាប់អីយងញ៉ាំណាស់ប៉ាអានេះបងមិនតាប់មកមកដល់ប៉ាយ៉ាងមកតែលឿនរបស់តែលោកតែញ៉ាំបាច់ខ្ញុំអានោះនេះទៅជាញ៉ាំណាប់ណាប់លោកគេមកញ៉ាំលឿនមកបងញ៉ាំលឿនមកណាស់លោកគេញ៉ាំនេះគេសូវមកបងអាយសូវណាស់ណាប់ណាប់លោកគេមកញ៉ាំលឿនមកបងញ៉ាំលឿនមកណាស់អានេះគេសូវមកបងអាយសូវមកបាទអត់ណានេះលោកហានេះទៅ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 
Ananı düşürdü. Hani denir kapı kırak nasıl? İyiyinde kapıda da kutuna geçtin. Anal pacar, bunu ne tuhaf? Ne oyun yok mu da? Hayır, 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 hayır,
Agapta. Let me finish that master is that. Moshe Obdomila. It's not a big thing. I don't know what's up. Agapta. Let me finish that master is that. Moshe Obdomila. It's not a big thing. I don't know what's up. ហើយយីលបេបាក់ដឹកដឹកដាក់ហើយអឺប្រាប់តែយុស្នាក់មិញនេះខ្ញុំបកដល់យីលបេបាក់ដឹកដឹកដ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 ាក់មិញនេះខ្
ar borra gut moy moy ye moy gobi pimat ma na so te joch no bila to ar borra gut moy moy ye moy gobi moch gobi na ngri da rus ngai mol lo da gut moy ya moch gobi ye rus moch gobi na ngri da rus ngai mol lo da gut moy ngai bil kuch na bila ya mos mos ye mos mos ngai ye da gut ngai mol bil kuch na bila ya mos mos ye mar mat nimen ye mos mos ye sik ой хэ чё тапина о хас бо я чё армат нимен о нэм гал хмуглиш доки ул ус би э дунан би гэ яти сомра сер са ус хас бо я чё нам о вон ё там сер ба нам мушна ра ду ли чя хар э дунан би гэ яти сомра сер са ус нам мош а ду мош мош о вон ё там сер ба нам мушна ра ду ли чя хар э дунан би гэ яти сомра сер са ус хас бо я чё нам о вон ё там сер ба нам мушна ра ду ли чя хар э дунан би гэ яти сомра сер са ус хас бо я чё нам о вон ё там сер ба нам мушна ра ду ли чя хар э дунан би гэ яти сомра сер са ус хас бо я чё нам о вон ё там сер ба нам мушна ра ду ли чя хар э дунан би гэ яти сомра сер са ус хас бо я чё Thank you.